កូនចាយទាំងអស់មែនមួយបីកូនខ្ញុំអូនបងអត់ធ្វើអីទេបងវាឃើញញាក់ផ្លៃវាខ្លាចញ៉ាំស្អាតស្អាតហ៎ស្អាតលេងដាក់ញើអញ្ចឹងហ្មងចាយនេះចាំឈ្នះ